ba số sẽ ở cái nhà lời dầm màu bên này dầm màu thư lục hạt pi và hai tầm đó đây là khu bạn đã ở thớn mà cái exercise one nhé write a Java program by using the below structure and animal dog cat chứng let the ball tie the ball so tie gọi là bây giờ bậc ca thầm mà đáp mà bậc ca phát khỉ nhằm an code sẵn cho nhằm ví dụ cái thứ khỏi nhằm cả bậc ca thập đi class nhằm cả nóต่อมาอยู่ scale ในทำนั้น scale มาอยู่จุดนั้นเพราะอะไรท้ายประกาศปีนั้นต่อมายังโซปีเล็กหนึ่งท้ายจีนบอกยังจะประกาศfile name มั้งนะname project Java project มั้งยังดัชมัวไอ้กมาบันได just นั้นยังดัช Java assignment จังเลยยังต่อมายังประกาศ package 1ดัช package test 1ข้าง package test 1มี class ปีมี animals เราจะว่านัง man animal อันนี้คือจีman class จังเลยนะจึงคือยอมวัดเซอร์กุโยเชิญในสายวิรุจนะจะประกาศทำหน้าทำใบเอาไปสกูลไปยังหายเลยหมอปลานะคือมีสื่อการกบกรองยังโซนี่ยังอินพุตเกิดในคลัมว่ามันสับละมวยนะจึงคือยัง testing ดำร้องในเลื่อนไม่ใช่มันหันเป็นปีได้นะโอเคจับย้อนนั่งวิ่งคือจับย้อนกรอมนี่นะแล้วยังต้องรันอะไรนี่นี่มาที่จะลองเนี่ยภาษาปีลมหายចឹងខ្ញុំវាយតាមគ្រូណាក៏ដោយចឹងភាសា 4.45 អូខេមានបញ្ហាដោយសារខ្ញុំចុចលេខខលសូមអធិស្ឋានណាចឹងខ្ញុំវាយសារថ្មីមកណាចុចមិនមែនក្បៀសទេសូមចុច42ចុច34ចឹងទៅតបមក21ចុច4ហើយនឹងចុងក្រោយ29ចុច87គឺវាដំណើរការត្រឹមត្រូវហើយតែយើងចង់លេង style អីបានដាក់ជាមកលេង style ទៅខាងក្រោមខ្ញុំហាត់ទី2បាទខ្ញុំហាត់អានេះគឺខ្ញុំនឹង paste ហើយខ្ញុំចុះមក paste ច្រើនមែនតើខ្ញុំបំបែកកុំឥឡូវខ្ញុំដាក់ទាំងអស់បានតែមួយគិតសិនណាកូននេះយើងអាចទៅ test ទាំងអស់គ្នាហើយយក copy ទៅ test ទៅJava ខ្ញុំប្រាប់មកអញ្ចឹងមាន1 2 3 4 4ដំណាក់កាលហ្នឹងយើង paste code ចូល testing ទៅចឹងមក style យើងការនេះមកណាការមិនខ្លះរបស់យើងទៅវាចេញ style មកស្អាតដល់ហ្នឹងអូខេអាហ្នឹងលំហាត់ទី1របស់ខ្ញុំ demo ប៉ុណ្ណេះហើយលំហាត់ទី2បាទលំហាត់ទី2គឺ exercise 2 to write a Java program create an interface my interface has method binary and package នៅក្នុង package pk1.pk11 pk111 នេះគឺវាមាន my interface ណាអញ្ចឹង package 2វាមាន rectangle package 3វាមាន triangle ហើយ pk4 package 4នេះគឺមាន0ហ្មងអញ្ចឹងខ្ញុំនឹងទៅបញ្ចូលលំហាត់មួយទៀត
Chương dương bậc cả một project nó dương đã đôi khi ná dương đã cho vào project nó dương đã một pro dương nó nè pro đợt máu dương bậc cả trong SRC dương bậc cả package PK1 PK មួយ PK 100E 11ហ្នឹងណាđợt máu dương bậc cả my client interface នៅក្នុង package ហ្នឹងដកមកយើងបង្កើត package 2 PK2 ដូចជាងដកមកយើងមាន class ដូចជាងហ្នឹងដកមកយើងបង្កើត package PK3 យើងមាន class triangle ដកមកទៅយើងមាន PK4 my shape remote នេះបាទជាមាន class ហ្នឹងមាន4ហ្នឹងដកមកខ្ញុំសរសេរខ្ញុំចង់បាន style ញ៉ៃហ្នឹងis the file 30ទីទៅគឺយើងអាចធ្វើបានហើយហ្នឹងដូច hacker អញ្ចឹងដូច comment ណាវាចេញមកដូច comment តែគេសរសេរជាសញ្ញាដែរជាអក្សរបានណាជាសញ្ញាអញ្ចឹងខ្ញុំនឹងអាចនឹងផាសបណ្ដាកូដអញ្ចឹងណាអញ្ចឹងមិនអាចផាសចូលតំណណា exercise 1 exercise 2ហើយអ្នកនរគ្នាផាសកូដទៅមកការស្បាយចិត្តមួយណាអញ្ចឹងខ្ញុំមកឡានមកណាហើយខ្ញុំអូខេវាជាប់អត់ហើយសាវាស្គាល់អញ្ចឹងខ្ញុំចុច run ម្ដងទៀតអញ្ចឹងខ្ញុំចុចឲ្យធំឲ្យល្អមើលដាក់ម៉ាំងក៏បានដែរណាគេអត់នេះ2គេអត់នេះ2ចឹងcalculate complete successful triangle ហើយ rectangle 33ចឹងអានេះគុណឲ្យចាញ់2ទៀតខ្ញុំសាក test ចង់ភ្លេចដែរអញ្ចឹង56គុណនឹង55 388ត្រូវណាបងប្អូនតើមកខ្ញុំចែក2រក triangle អញ្ចឹងមានថាដូចត្រូវហើយអញ្ចឹងខ្ញុំគិតថាត្រូវហើយអញ្ចឹងយើង calculate ត្រូវអញ្ចឹងចេញមក save នៅញ៉ៃversion in the Infinity Ultimate Pro ទៅណានៃ version គេអញ្ចឹងណាtesting បានខ្ញុំ paste ក្នុង code description ណាចឹងខ្ញុំសូមបន្សាយប៉ុណ្ណឹងការ demo របស់ខ្ញុំមានពីស្អីណាចឹងចាំទៅ copy paste ទៅខ្ញុំផុសវីដេអូនៅក្នុង blog video description ហ្នឹងសូមអរគុណអ្នកនរគ្នាសម្រាប់ការគាំទ្រមកវីដេអូរបស់ខ្ញុំណា